อยู่อยู่กับสายโอนะสารบองตลอดมากันตีนี้มาดองเตี้ยนแต่ไงสายขมอยไปสายมีบานอ่านก้าสะเซนูหาวแจกเมนรู้อย่างต่อดำน้ำตะคางหมกตีและก็ต้องพุ่งคางหมกนุ่มมีแนจำนวนน่าได้กร่อยปัจจินเนจำนวนก็กระเอิดกระโตมวยปัดเมียนเพียบให้คลั่งนะก็ตะสอบสมใบแต่ขมอยไปสายนุ่งกระดาวจอกเฮ้ไอ้สตับหน้าเยี่ยงจีแนจำนวนทำไมแต่ทำพุ่งนี่ริชแน่เยี่ยงกระดาวเขาสนใจแต่แนพุ่งกินอย่างยิ่งห้าเลยมาเกียร์แทนยังสะเซนเลยนี่น่าติดใจโดดมันมีสายอันมีเมตเตอร์ไฮยังได้ทราบแต่เราแจ้งยังเรื่องมันดีว่าแต่ไฮเดียไอที่ช่องมันคลายแต่ขมอยจะทำอะไรได้ไฮขยมก็มันชื่อเรื่องอะไรจมือได้แต่เดินหลบนี้ที่มีขมอยไปสายไอเต้เต้แต่เดย์เต้ยกเท้าหายเหมือนจำไอเตี้ยบ้านในเย่ยังโดยชนะหายวัดกระโจนแต่เดย์แต่ขนมมันตกประบอกบัดเต้หายในเย่ปีขมอยไปสายเป็นระบานแต่ผู้มันชาร์วิ่งอย่างตัวสายแต่ละดอกអរិយចេះហៅលឺទេសួរឋានៈដល់ខាងក្រោយមិនឆ្លើយសោះរួយទៅណាជួបជាមួយអញទៅទៅរៀនតោះតាមបណ្ឌិតពីសាលាបានទៅរៀននេះទេតែអូយតែលោកគ្រូតិចទៅអញធ្វើខាងណាអូខេគ្រូអាចមានអីស៊ីរត់ថ្ងៃអញ្ចឹងចាក់ទៅវាលោតមកស្លាប់ហើយទីអីបន្ទាប់ពីបានដើរបន្តិចទៅអាខ្មោចបិសាចក៏បានទៅដល់ផ្ទះអ្នកជំនួយលោកអូស្នេហ៍គេមានខ្លាំងខ្មោចវិញអោបជឿអីអសរអីសោះប្រហែលចំណៃរបស់អញបានមកដល់ហើយពេលនេះអាខ្មោចបិសាចបានគោះផ្ទះអ្នកជំនួយនោះខ្លាំងខ្លាំងចោខ្មោចវិញវិញអឺណាគេមកធ្វើអីយកប្រឡប់អញ្ចឹងគេឯងឯងតបាក់ទ្វាទេទេខ្ញុំជួយជង្គង់ណាខ្ញុំទៅមិនរួចទេឯងតបាក់ទ្វាខ្លួនឯងទៅតបាក់ទ្វាទៅមិនខ្លាច់អីវាប្រហែលជាអាគួយមួយអីវ៉ាន់យើងវាមកខ្ចីលុយហើយមើលទៅនោះក៏ឯងតបាក់ទ្វាទៅស្លាប់ហើយខ្លាច់អីមិនខ្លាច់ទៅខ្លាច់ខ្មោចទៅវិញមានខ្ញុំនៅទីនេះហើយខ្មោចឯណាហ៊ានមកនោះនេះជាពាក្យសម្ដីលួងចិត្តតែប៉ុណ្ណោះប៉ុន្តែគាត់ខ្លាចរហូតដល់រៀននោមដាក់ខោអីមិនដល់បាត់តាប្រពន្ធគាត់បានដើរទៅរកបាក់ទ្វាតែមុននឹងបាក់ទ្វាគាត់បានរត់មើលតាមអង្គុយសិនត្រាប់តែគាត់បានឃើញខ្មោចបិសាចកំពុងតែគាត់ទ្វាមែនគាត់ភ័យឡើងញ័រខ្លួនរួចក៏ប្រញាប់ត្រឡប់ទៅកាន់បន្ទប់របស់គាត់វិញហេឯងវាវោហើយយើងខ្មោចបិសាចមែនវាកំពុងឈរនៅមុខផ្ទះយើងនេះហើយតែយើងគួរធ្វើដូចម្តេចទៅខ្ញុំបានប្រាប់ឯងរួចហើយថាខ្ញុំតែបារម្ភនៅអ្វីដែលអ្នកភូមិគេនិយាយប៉ុន្តែឯងមិនស្ដាប់ខ្ញុំទេនៅតែនិយាយថាមិនខ្លាចខ្លាចចុះមិនក៏មកឈោញ័រដូចកណ្ដុរខ្លាក់ទឹកអញ្ចឹងចូលឯងឈួតទេមើលព្រមនិយាយតិចតិចមកអាស្រ័យជំនឿខ្លាំងខ្លាំងទៅអីមកបិសាចគឺលើវាមិនស៊ីវាឆៅឆៅឥឡូវហើយអូយធ្វើម្តេចទៅទៅណាក៏ដាក់នឹងអែបលបងចំបល់អីខ្លះទេមកបិសាចបានលើសនេះពីអ្នកនោះនិយាយហ្នឹងក៏ចាំឲ្យពួកគេទៅខាងទៅឡើងវើបោកគ្នាអូនយើងយើងទៅថាពួកឯងទាំងពីរអ្នកនៅខាងក្នុងអ្នកភូមិបានធ្វើឲ្យយើងវិញវិញរង្វាន់ឈួតនេះលើនិយាយជាយូរមកហើយតែឥឡូវនេះมันអាចទៀតឡើយយើងស្រេកឃ្លានអស់ជាច្រើនថ្ងៃមកហើយថ្ងៃនេះយើងនឹងឆៃឲ្យបានឆ្ងាញ់ម្ដងបោកទ្វារឲ្យយើងភ្លាមបើមិនបោកទេយើងនឹងកំទេចទ្វារនេះมันខានឡើយលោកឪពុកក្មេកអើយមិនដឹងទុកស្លាប់រតនាអស់ហើយមិនដឹងក៏មិនមកជួយកូនដល់កំសត់នេះផងលោកឪពុកក្មេកមកជួយកូនផងអញទៅស្លាប់ទៅម្ដងណាក៏អញ្ចឹងដែរឲ្យតែភ័យគេថាស្ដេចរំទុកខ្ញុំតែរហូតឥឡូវចាំបន្តិចខ្ញុំតបាក់គ្នាសិនចាំមើលឪពុកខ្ញុំមកឯងមួយណារត់លឿនជាងយីមិនចាក់ខ្លៃប៉ាម៉ាណាទេប៉ាអើយកុំមកណាគឺខ្ញុំខ្ញុំសុំទោសប៉ាអើយខ្ញុំចង់លឹកគុណដល់ឪពុកពេញរបស់ខ្ញុំតែប៉ុណ្ណោះខ្ញុំអាចអត់ទោសឯងបានតែសិនថាខ្មោចបិសាចនឹងវាអត់ទោសយើងទៅសិនបាយទីមទីនោះស្រាប់តែខ្មោចបិសាចបានបន្តិចរបស់អ្នកជំនួយនោះតែម្ដងមាននរណាគេឲ្យសង្គ្រោះឲ្យពីយើងបានទេប្រគល់ខ្លួនឲ្យយើងស៊ីស្រួលទៅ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 សិនហើយមិននៅទេហើយនៅចាំអីទៀតឲ្យខ្មោចបិសាចវាមកចាប់យើងស៊ីឥឡូវឲ្យដាក់មេប្រូទៅអ្នកណាក៏បានដែរជួយខ្ញុំផងបាទចាប់ខ្មោចនិងប្រពន្ធរបស់គាត់បានចាប់តាមរត់ចេញពីទីនោះទៅអូខ្ញុំភ្លេចប្រាប់នៅក្នុងផ្ទះនេះមិនទាន់អស់សមាជិកនៅឡើយទេនៅមានម្នាក់ទៀតនោះគឺកូនឆ្កែមួយក្បាលដែលមានឈ្មោះថាអាគីអាគី
ពេលដែលឮសំឡេងគ្រូក្រាស់នៅក្នុងផ្ទះនោះវាក៏បានចេញមករួចក៏ពើប្រទះជាមួយនឹងអាខ្មោចបិសាចនោះតែម្ដងចាប់ខ្មោចស្រាប់តែវាមិនបានដាក់មេផាយដូចជាម្ចាស់វាទេវាបែរទៅជាព្រោះដាក់អាខ្មោចបិសាចនឹងយ៉ាងប្រងើយទៅវិញអូយយើងរួចខ្លួនហើយយ៉ាងហោចណាស់ក៏យើងទាំងពីរនាក់បានរួចខ្លួនពីកណ្ដាប់ដៃអាខ្មោចបិសាចចង្រៃនោះហើយអឺនិយាយអញ្ចឹងអាគីឆ្កែយើងវាតាបាត់ហើយខ្ញុំលឺសំឡេងវាព្រោះដាក់អាខ្មោចបិសាចអញ្ចឹងប្រហែលជាវានៅក្នុងផ្ទះហើយអូអញ្ចឹងខ្ញុំចូលទៅក្នុងផ្ទះវិញសិនតែជួយអាគីបើមិនអញ្ចឹងទេវានឹងខ្លាចជាឆ្កែខ្វៃរបស់អាខ្មោចបិសាចនោះមិនខានឡើយឯងឈួតទេអីតើឯងគិតអីហ្នឹងចង់ទៅក្នុងផ្ទះវិញនោះព្រោះតែចង់ជួយកូនឆ្កែបបាល់នោះឬកុំលប់សតិអីឯងតោះឆាប់ចេញពីទីកន្លែងនេះព្រាបទៅអាខ្មោចបិសាចវាមិនទាន់នៅលើហើយឯងទៅចុះប្រសិនបើឯងចង់ទៅបន្តែខ្ញុំមិនអាចទៅទេខ្ញុំមិនអាចទុកអាគីចោលតែម្នាក់ឯងបានឡើយឯងតែមុនចុះខ្ញុំទៅយកវាសិនអូឯងឈួតគ្នាថ្ងៃជាទេមើលទៅមើលអាគីត្រឡប់មកវិញគ្នាមកកុំធ្វើឯងឈួតឈួតអញ្ចឹងចឹងទេកូនបន្តែប្រពន្ធគាត់មិនខ្វល់នឹងសម្ដីរបស់គាត់ឡើយហើយនៅតែជជែកចូលទៅក្នុងផ្ទះដដែលទៀតអាគីនៅតែក្លាហានគ្រូដាក់អាខ្មោចបិសាចនោះដដែលទេទេអាគីរត់មកនេះភ្លាមមករត់មកអូព្រះជាម្ចាស់អើយតើឯងធ្វើអីហ្នឹងគ្រាន់តែឃើញម្ចាស់វាភ្លាមអាគីបានរត់ចូលទៅខាងខ្មោចបិសាចនោះតែម្ដងទេអាគីកុំធ្វើអញ្ចឹងថយក្រោយជិញភ្លាមទៅដើម្បីសង្គ្រោះអាគីគាត់ក៏ចូលទៅរកអាខ្មោចបិសាចនោះដើម្បីជួយឆ្កែរបស់គាត់ស្រាប់តែខ្មោចបិសាចបានចាប់គាត់ជាប់តែម្ដងអោះពេលជាច្រើនឆ្នាំមកហើយអញអត់ដែលបានអីឆីទេតែឥឡូវអញបានចំណៃហើយតែប៉ុណ្ណេះអញបានឆ្ងាញ់មាត់ម្ដងហើយអាគីរត់ឲ្យឆ្ងាយទៅកុំបារម្ភពីយើងអីរត់យកសុវត្ថិភាពខ្លួនឯងទៅអាខ្មោចបិសាចក៏ចាក់ចេញពីទីនោះដោយលីម្ចាស់ស្រីរបស់អាគីទៅជាមួយអ្នកណាក៏បានដែរជួយខ្ញុំផងមានអ្នកណាលើកខ្ញុំទេជួយខ្ញុំផងជួយខ្ញុំផងជួយខ្ញុំផងពូអ្នកភូមិបានអើតក្បាលលឹមលឹមតាមមកមួយហើយឃើញនៅអបតវេហេតុនោះប៉ុន្តែមាននរណាម្នាក់ហ៊ានចេញពីផ្ទះទៅជួយគាត់ហើយគ្រប់គ្នាបួនសំងំយ៉ាងស្ងាត់ស្ងៀមនៅក្នុងផ្ទះរៀងៗខ្លួនប៉ុន្តែអាគីកូនឆ្កែរបស់គាត់នៅតែរត់ពីក្រោយអាខ្មោចបិសាចជាប់ជានិច្ចរហូតដល់យប់ជ្រៅអាខ្មោចបិសាចបានទៅដល់រូបរបស់វារួចក៏ដាក់ម្ចាស់ឆ្កែអាគីក្នុងទ្រុងមួយអូកុំស្រែកអីមាននរណាម្នាក់អាចជួយឯងបានទេចាំយើងបន្តិចសិនទៅណាយើងទៅបង្កាត់ភ្លើងសិនរួចមកយើងនឹងអានអីស៊ីឲ្យបានឆ្ងាញ់មាត់ម្ដងអាហាហាហាបន្ទាប់មកបានមួយសន្ទុះអាគីក៏រត់ទៅដល់ទីនោះដែរបន្ទាប់ពីរត់តាមអាខ្មោចបិសាចនោះមកហេអាគីឆ្កែសម្លាញ់ឯងមកទីនេះធ្វើអីឯងឆាប់រត់ចេញពីទីនេះព្រៀមទៅបើមិនអញ្ចឹងទេអាខ្មោចបិសាចនឹងចាប់ឯងស៊ីមិនខានឡើយប៉ុន្តែអាគីវាមិនរត់តាតតែសោះបើទោះបីជាម្ចាស់វានិយាយច្រើនយ៉ាងណាក៏ដោយហើយវាបានអង្គុយនៅទីនោះតែម្ដងទៅ